ពុកម៉ែបងប្អូនទាំងអស់គ្នាវិលមកកាន់ត្រឡប់ជាមួយនឹង Channel KH Money Online ទៀតហើយថ្ងៃនេះដែរខ្ញុំកម្មវិធី1ហើយនិយាយទៅកម្មវិធីនោះដែលអាចរកលុយបានតាមរយៈ PayPal ហើយតែកម្មវិធីនោះគេតម្រូវឲ្យយើងលេងហ្គេមក្នុងនោះហើយសំខាន់ណាស់យើងប៉ិនលេងហ្គេមក្នុងនោះទៅគឺយើងទទួលបានដុំកាក់របស់វានោះយើងនឹងដោចេញជាលុយវិញហ្នឹងហើយតោះឥឡូវកុំឲ្យខាត់ពេកយូរសូមចូលទៅកាន់ Play Store របស់អ្នកគ្នាមកបាទអញ្ចឹងខ្ញុំប្រាប់ពីរបៀបដោដោវាវាយពាក្យតាមខ្ញុំ B I G ឥឡូវខ្ញុំវាយទៅប៉ុណ្ណឹងក៏វាចេញដែរនេះគឺវារាំងនៅខាងលើនេះចុចចូលទៅហ្នឹងហើយនេះវានៅខាងលើនេះអញ្ចឹង Delight ដោយសារតែខ្ញុំបាន Download កម្មវិធីនឹងរួចហើយហើយខ្ញុំសូមថយក្រោយវិញហ្នឹងហើយបើសិនពុកម៉ែបងប្អូនអ្នកគ្នាអត់ទាន់បាន download ទេសូមចូល download ក៏គ្នាទៅហើយឥឡូវនេះវានៅកន្លែងនេះឥឡូវខ្ញុំទាញវានៅកន្លែងនេះសិនហ្នឹងហើយយើងសួរទៅកាអ្នកគ្នាហ្នឹងហើយឥឡូវចុចចូលវាទៅនៅពេលចុចចូលខ្ញុំឲ្យពុកម៉ែបងប្អូនអ្នកគ្នានេះមើលតម្រងនេះនៅពេលចុចចូលគឺវា load តម្រងបែបហ្នឹងលោតម្រងបែបហ្នឹងហើយអញ្ចឹងពុកម៉ែបងប្អូនទាំងអស់គ្នាចង់ sign up ជាមួយនឹង Facebook ឬ sign up ជាមួយនឹង Gmail ក៏បានស្រេចចិត្តទេតែបើ sign up ជាមួយ Facebook គឺវាលឿនជាងវាអត់ញេញញ៉ៃហើយហើយនៅពេលចុច like Facebook ហ្នឹងមកទៅដល់វាលោតម្រងនឹងមួយទៀតមកចុច play ឡើងនេះមកនេះនៅពេលយើង sign up ជាមួយ Facebook ហើយនេះគឺយើងនឹងទទួលបានលុយភ្លាមភ្លាមហ្នឹងហើយទៅនៅពេលយើងចុះឈ្មោះភ្លាមយើងនឹងទទួលបានទទួលបាន2ដុល្លារជាងអញ្ចឹងនៅក្នុងហ្គេមហ្នឹងគេតម្រូវឲ្យ10ដុល្លារយើងនឹងអាចដកបានតាមរយៈ PayPal ហ្នឹងហើយឡាយនេះគឺគេឲ្យយើងរើសយើងរើសចំអីគឺបានហ្នឹងអូឡើយបានអានេះមក1000នេះបាទលុយមែនទែនឡើយនេះដូចថាតែខ្ញុំបានដកហើយដកចូលទៅនាគាខ្ញុំអញ្ចឹងដកចូលទៅនាគាបានប៉ានេះហ្នឹងហើយអញ្ចឹងអានេះកន្លែងដកដើម្បីកុំឲ្យថាវាបាត់អាចំនួននេះអាហ្នឹងនឹងគេហៅស្អីខ្ញុំហៅដុំកាក់មកទៅហ្នឹងហើយអានឹងហើយកាក់ហ្មងទៅពេលយើងផ្ទុកនៅនឹងហើយវាចំនួនប្រមាណអញ្ចឹងវានឹងដោចេញជាលុយយើង10000ដូចជា10000បានតែ10សែនយូរទៅ10000ហ្នឹង10000អាហ្នឹងគឺបាន10សែនណាឥឡូវចុចកន្លែងនេះទៅអស់ឥឡូវយើងតនតាមប្រាប់ឡើយនេះទៅពេលពុកម៉ែបងប្អូនអ្នកគ្នាមកដល់តម្រងមួយហ្នឹងគឺនេះហ្គេមហ្គេមនេះមួយនេះហ្គេមមួយជួរហ្នឹងឥឡូវមើលតាំងទៅហេហ្គេមជួននេះយើងអាចលេងបានទាំងអស់តែឥឡូវចាំខ្ញុំប្រាប់ពីរបៀបលេងហ្គេមនេះហើយមុននឹងនេះយើងចូលទៅនេះចូលឡៃរូបមនុស្សនេះឡៃរូបមនុស្សហ្នឹងហ្នឹងហើយវាលោតតម្រងមួយនេះទៅពេលដែលចុចចូលឡៃហ្នឹងទៅខ្ញុំចាំខ្ញុំបង្ហាញនេះលោតតម្រងនេះគឺពុកម៉ែបងប្អូនអរគ្នាចុចឡៃនេះចុចឡៃខ្ញុំគូសហ្នឹងទៅដើម្បីបញ្ចូលលេខកូដអ្នកដែលណែនាំយើងឬក៏លេខកូដអ្នកណាដែរសំខាន់ឲ្យមានលេខកូដហ្នឹងគឺពុកម៉ែបងប្អូនអ្នកគ្នាយកបញ្ចូលទៅយកបញ្ចូលឲ្យនេះ
្ចឹងចាំលេខកូននឹងចាំខ្ញុំដាក់លេខកូននឹងហើយដាក់ link ដើម្បីឲ្យពុកម៉ែបងប្អូនទាំងអស់គ្នាងាយស្រួល download ហ្នឹងហើយនេះលេខកូនរបស់ខ្ញុំ 8M9S M ហ្នឹងហើយក៏យកវាបញ្ចូលតអាកន្លែងដែលខ្ញុំគូសមិញទៅអូសំទោសមិញមែនអីគេនេះ2500អានេះហ្នឹងគឺយើងនឹងទទួលបាន10 cent ហ្នឹងហើយគឺវាថ្លៃមែនទែនអាខុយនេះណ៎យើងក៏ចូលប៉ុណ្្នឹងទៅគឺយើងនេះហើយគឺយើងទទួលបានដូចជាប្រមាណខ្ញុំផ្លេចដែរនេះដូចជាបានច្រើនហ្នឹងហើយអញ្ចឹងឥឡូវកុំឲ្យខាត់ពេកឥឡូវទៅចូលទៅលេងហ្គេមអូម៉ាថានេះចូលហ្គេមទី2នេះឥឡូវចូលលេងហ្គេមទី2ហ្នឹងនេះគេឲ្យយើងនឹងផ្គុំមិនអាចមានថាផ្គុំឲ្យពេញកឡោណានេះវាឲ្យជំរងចេះហ្នឹងហើយវាឲ្យទម្រង់បែបហ្នឹងឥឡូវយើងផ្គុំយើងផ្គុំអាពណ៌នេះធ្វើម៉េចអឺសំទោសចាំមើលនេះចាំមើលយើងផ្គុំឃើញទេយើងផ្គុំពេញទៅយើងទទួលបាន5ខនយើងនិយាយខនយើងមើលទៅហ្នឹងហើយយើងទទួលបាន5ខនយើងស្រួលឃើញទេឥឡូវយើងធ្វើម៉េចយើងរកល្បិចអឺរកល្បិចដើម្បីលេងអានឹងបានណានេះធ្វើមិនធ្វើអញ្ចឹងទៅធ្វើឲ្យវាពេញពេញកឡោនឹងទៅគឺយើងទទួលបានកាក់វាហ្នឹងហើយឃើញងាយស្រួលតែពេលខ្លះចំបាក់បាក់ដែរហ្នឹងតើយើងតែវាមានកំណត់នីតិរបស់វានេះឃើញទេកំណត់នីតិរបស់វាបើស្អីយើងធ្វើអត់នេះអត់តនីតិរបស់វាទេគឺវានឹងនេះហើយដល់ម៉ោងនេះគឺវាលើកហើយឥឡូវដល់ម៉ោងវាអញ្ចឹងខ្ញុំក៏បង្ហាញប៉ុណ្ណឹងអញ្ចឹងពុកម៉ែបងប្អូនទាំងអស់គ្នាអាចចូលសាក់ទៅលេងហ្គេមនៅក្នុងនឹងបានទាំងអស់គ្នាហើយបើសិនជាពាណិជ្ជកម្មនេះចុចខ្វែងចោលទៅហ្នឹងហើយឥឡូវបន្ទុកខ្ញុំឡើងទៀតហើយឥឡូវចុចឡើងមនុស្សឡើងរូបផ្ទះហ្នឹងទៅហ្នឹងហើយអញ្ចឹងទៅពេលពុកម៉ែបងប្អូនទាំងអស់គ្នាតគ្រប់10000កាក់ហ្នឹងចាំយកទុកនេះ10000កាក់ចាំយកទុកឡាយនេះម្ដងឡាយធនាគារយើងអញ្ចឹងយើងអាចចុចឡាយនេះមកអាចចុចនេះនៅកន្លែងឡាយនេះមកនិយាយទៅយើងអាចដកបានហើយយើងអាចដក100ឬក៏1000ឬក៏10000កាក់ឬក៏នេះតាមចិត្តពួកម៉ែបងប្អូនរបស់គ្នាចង់ដកណាស់ដើម្បីដកមិនកុំឲ្យថាបាត់អាកាក់របស់យើងនេះអញ្ចឹងមែនថាដើម្បីឲ្យបាត់កុំឲ្យបាត់ទេព្រោះយើងត្រូវយកអាលុយហ្នឹងដើម្បីនេះឥឡូវយើងមើលកន្លែងកបោបយើងទៅនេះដើម្បីដោចេញជីនេះឃើញទេដោចេញជីអញ្ចឹងឲ្យយើងហ្នឹងហើយអញ្ចឹងបើសិនពុកម៉ែគ្រប់ចំនួន10ដុល្លារដាក់ PayPal យើងចូលមកនេះឃើញវាដាក់10ដុល្លារគឺយើងអាចដកបានហើយក្នុងកម្មវិធីហ្នឹងគឺវាអត់ច្រើនទេហ្នឹងហើយនេះសំខាន់យើងមានមកនេះដល់នេះខ្ញុំអត់តន់ស្័យយល់ដែរនិយាយទៅចាំនៅពេលដែលខ្ញុំគ្រប់10ដុល្លារចាំខ្ញុំប្រាប់ពីពុកម៉ែបងប្អូនអ្នកគ្នាទៀតហើយអញ្ចឹងខ្ញុំនឹងចេញវីដេអូនឹងប្រាប់ពុកម៉ែបងប្អូនទៀតនៅពេលខ្ញុំលេងបានអញ្ចឹងណា
ចឹងគឺវីដេអូនេះគឺមានតែប៉ុណ្្នឹងដែរទេចឹងកុំភ្លេចជួយចុច like ហើយនឹងចុច subscribe ដាក់សញ្ញាកណ្ដឹងផងដើម្បីទទួលបានវីដេអូថ្មីៗជារៀងរាល់ថ្ងៃបាទសូមអរគុណច្រើន